លោកអ្នកសប្បុរសជាទីមេត្រីពុទ្ធគយាគឺជាកន្លែងត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងដែលមានទីតាំងស្ថិតនៅក្នុងប្រទេសឥណ្ឌាជានិច្ចកាលតែមានពុទ្ធបរិស័ទទូទាំងសកលលោកបានទៅទីនោះដើម្បីថ្វាយបង្គំនិងធ្វើសក្ការៈបូជាផ្សេងៗជាភពសំណាងក៏អាចថាបានក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជនជាព្រះគ្រូចាធិការសពថ្ងៃនេះកំពុងតែកសាងនៅពុទ្ធគយាចម្លង ដើម្បីប្រដិស្ថានទុកក្នុងទឹកដីនៃវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកប្រណេប្រះខេត្តបន្ទាយមានជ័យជាប្រយោជន៍ដល់ពុទ្ធបរិស័ទទូទាំងប្រទេសថ្វាយបង្គំគោរពបូជាផងដែរក្នុងថ្ងៃសុក្របួនកើតខែបោះឆ្នាំជូតទោស័កពុទ្ធសករាជ2006នេះលោកជំទាវអុកញ៉ាហើយមជ្ឈត្តាមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម៉ាឡៃកែកំយ៉ានមានសទ្ធាជ្រះថ្លាបានជាវការោដែលធ្វើឡើងអំពីថ្
ើទៀនសូមអរព្រគុណនិងសូមអរគុណ